បាទបាទសូទលងក៏បាទអត់ដឹងក្របទេថ្ងៃមិនឥឡូវកាប់បន្តមកជើងវិញហ្នឹងឯងតបាទកន្លែងនេះមិនគួរជឿមកជឿវិញចង់ទៅកន្លែងនេះអូអូបាទអ្នកចាំទីកុំដាក់ក្រាអាយុទីមិនអាចជួយទទួលបានទេបាទគិតដល់ក្រាគិតថាបានអត់ចូលក្រោមចេញបាទជាលោកនិយាយរួមថាដូចជាបាទនេះនេះបាទគាត់ហាក់ដូចជាអត់ចង់លោកតាមបាទអូអូបាទជឿនេះកောင်းបាទអ្វីដែលអត់ចាំខ្ញុំអូស៊ីជឿដល់បាល់មកទេបាទខ្ញុំគិតដល់ចាំមួយល្អណាស់កន្លែងមិនក្រោមមិនក្រោម30ម៉ែត្រទេបាទប្រហែល3មិញបាទបាទបាញ់មិញខ្ញុំទៅសើមកជើងនេះរបស់ស៊ុនចក្រធា